บองปูนอาชีวกรลุโกโจลได้เตยรางวัลถมก็ตัวบานรางวัลดับเลียนเรียลปีโกโจลพังได้โกโจลใจรางวัลถมใจเปิดเนี่ยต่อสู้กันขมายโกโจลนำมาจูนได้โกโจลก้มโตรดเนี่ยต่อสู้กรุบรูปไอ้แล้วนี่โจดการประกวดระบอบเนี่ยประตาโกโจลดอกออกจากแต่ปีหายบาดประโกกระหอมกัมพูชีคือชุดสไลวันทองบังโกเขียวคือเนื้อนภาปอยุทธภูมิมอปิกแฮดนครราชสีมาประเทศไทยชนะมุนคอบาดชนะมุนคอไว้ตะดามแซกบาดหายก็คอหนึ่งประลองบาดดบแต่ชนะนี้ลอยคอตีบาดไอ้เขียมบาดก็ได้เชียบเนี่ยกอมโตรจุดไรวันทองมือรูปก็ริเรื่อยเหมือนกันบาดคือมีนโมตนะเพียบนะการชนะจันคือจะเรื่องมาย่างก็มาแต่การศึกษาเรื่องโซ่ในบ้านพูนคือจะเรื่องเราสำคัญบำพดบาดในขนมขาชีวิตเยื่อเกี่ยอยู่ไปจนอยู่เวนารีก็ดาวนี่บาดเรียนในบ้านพัวเรียนในบ้านจานคือกันแต่ละมวยในตีก็เราพักแต่หายชุดไรวันทองจะเลี้ยเนี่ยเชิงกราวมาบาดเชิงกราวสกอมุนเมียนอึงโบราเมียนจันเมียนแต่หายทางสรึมงาเมียนทอแมกราไอ้ชุดไรวันทองนี่ก็รับโจลสรีกับปั๊มใบกองได้บาดเชิงกราวก็ได้เอาแต่ละโมกดใบบานนี่กดใบปั๊มบะธรรมดองได้เป็นมันปะด้วยคนทำมาต้นเงือบเลยรุ่ยบาดกระลองเมาส์เนี่ยประดาชราได้ไพ่ปีไว้เนี่ยไอ้ไรทะเลาะต้นเงือบมันรุ่ยในสาการตัวตุบเชื่อกราวปีสำนักชุดไรวันทองถอยไต่เนื้อนภาก็เจตโจเกี่ยไต่เนื้อนภาชนะแต่ย้ายบาดชุดไรวันทองจำปั๊มใบจำดับชนะไม่บาดเนื้อนภาต้องบองดับชนะมาไพ่ปั๊มใบชนะไม่บ้าไปสาวบอลเนื้อนภานี่ก็ทำเปิดเนี่ยโดยตวนเปย์ใช่ไหมเฉาะมาได้ให้ก็รถทอยมากลายเป็นหน่อยเนื้อนภาตัดเจิงสนามมาเจิงบัดปราชอบปีชุดไรวันทองกันเลยเนื้อนภาจะรอเลยบาดขานอกก็จะโลดแทะกราวมวยไม่ได้กับเลือต้นกราวปีชุดไรวันทองให้ก็ดอกล้วนทอยโยลโกอันตรเชียตีมวยบาดกูอันตรเชียตีปีคือคิมดิมมาปาดินนภพนะก็พลิกบอลโอนบาดออกคนนาบอลโอนขาดกระปงทมพุทธมาเมื่อการพลุกได้แม่บาดหลังปอดปิ้งใส่เวียนเนี่ยบาดรอบปอนเนี่ยไอ้สมัยสมบัติเนี่ยไอ้โจดมาเมินเนี่ยก็มันดังบาดปวดสตาร์ทมได้แต่มอมแต่ตอนกูคิมดิมมาไอ้มาเมินเนี่ยนะบาดโดยุทธศาสตร์เนี่ยจะเว้นจะมาจะจับมือตักได้ได้มันตอนบัดเผยประเดี๋ยวดังในการปลาเรื่องสิ่งเด็ดพิเศษเลยมาสตุ้งกำลังสตุ้งกระบัดโรงสตุ้งกระบัดไวเจนอย่างเพียบประหารหุ่นจะเว้นจะมาจันบาดจับตักที่มวยไฮเนี่ยต่อสู้คุณขมายโกจุลกับดาวจมูกจากตามไข่เพลียมเคยรุกโลแคมเพลียมคือนั่งตัวบ้านในตักประจำนวน$500บาดตัวสนากชนโลกนักกำปงตัวสนาการภาษาอิตัวตามกันเจาะตัว CNC ปีปะริเวณที่ทะเลสตาร์จ้าในคาดกำปงทมกูมัตเพียบอันตรายเชียโจเราตึกตีปีให้ระเวียงบังโกลกรอมกุนทมายชุดสไรบันทองนั่งบังโกลเขียวบาดกุนไทยเนื้อนภาปอยุทธภูมิยังคือเรียนกาโตสูบเนียบุตรตะเกียบโจจับกระบาลตึกปีจะกวงเนื้อนภาจุดไรบันทองกัดจะมาได้ช่วยมวยพึ่งไอ้ยาหลอนหน้าบ้านนี่เขาจะจะมาดอยก็ยอแล้วช่วยมวยเจี๊ยบนำเป็นน้องตะบองกระบาลมันไอ้เลยนี่ลูกเชียร์รถเย่เจนบิคเนียหล่อนะพลายจุ่มกวงก็รอได้จุดไรบันทองจะหล่อเลยต้นกราวมาหล่อปียุไปจนมาปีสำหรับไอ้พนมโจลไว้ใดแต่ปอยุทธภูมิเนื้อนภาโจลจับเกี้ยไก่กลัวหรือเปล่าวันทองจะกวงกลัวหรือเปล่าวันทองต้นกราวกับเชิงกราวไม่กองให้กับเชิงกราวทูกองเลยต้นไม้ใช่ป่ะกองนี่นะทูนั่นเลยปรำใบเนื้อนภาเงือบมาประกวดแจมเชิงกราวมาโดยเจตตามันเลยวันทองต้นเชิงกราวทูกองมาจะเฮียงที่ไรต้นเชิงกราวทู
ទូកង់ស្ពេតទាំងសងខាងបាទទួយបែកអត់បាទទុតក្រោមពីជុតត្រីបាទទុតក្រោមលឿនបាទតាមមកវិញទុតក្រោមអូយងើបមកទាំងឈឺមែនទេលឿនបាទទុតក្រោមបែកកង់ហើយបែកកង់មែនទេហើយអ្នកបដលខេត្តនគររាជសីមាបាទ3 4 5 6 7 8 9 10នឿនផាទៅមិនរួចទេបែកកង់ទាំងសងខាងយុវជនរាហូមាសស្រុកឯកភ្នំខេត្តបាត់ដំបងជំនាញទាត់ជើងក្រោមចាក់បំបែកកង់គូប្រកួតរបស់ខ្លួនគឺអស្ចារ្យមែនទែនបាទអស្ចារ្យមែនទែនមុននឹងទៅប្រឡងយកសញ្ញាបត្រទុតិយភូមិបាក់ដប់ទាត់បំបែកកង់មួយឲ្យអ្នកកំពុងធំមើលយ៉ាងសប្បាយបាទអស្ចារ្យណាស់បាទឈុតសេរីវ៉ាន់ថងបាទយើងមកមើលរូបភាពកន្លងទៅគឺនៅពេលដែលចាប់បាទនៅពេលដែលចាប់ប្រុងបលេះចាញ់តែមុននឹងបលេះនឹងគោះមកកែងសិនហើយក៏ចាក់មកឆ្កងឲ្យឃ្លាតដល់ចាក់ឃ្លាតខាងលើអាជើខាងក្រោមនេះប៉ាំងស្រុតក្រឹបតែម្ដងបាទអូយមួយស្រុតនេះទំហឹងជើងឆ្អឹងល្អណាស់លោតទៅទាត់ទប់មួយទឹកអូយនិយាយទៅដឹងរបស់បាទដឹងជើរបស់បាទម៉ាំងផ្លោងតែម្ដងជុតស្រីវ៉ាន់ថងទាត់នឿនផា5ប្រកួតចុងក្រោយរបស់ជុតស្រីវ៉ាន់ថងបាទវាយថៃដួល4នេះហើយបាទមានភូមិផាយ៉ាមានសែនភេទមានសេកសាន់មាននឿនផាក៏ប៉ុន្តែធ្លាប់ចាញ់មួយកាលពីខែ1ការប្រកួតគូមិត្តភាពអន្តរជាតិគុនខ្មែរប៉ះគុនថៃប្រើពេលត្រឹមតែ2ទឹកតែប៉ុណ្ណោះតាមរយៈការដួលគូប្រកួតមិនអោយបន្តការប្រកួតបាននៅក្នុងទឹកទី2ជ័យជំនះបានទៅលើកីឡាករបង្គោលក្រហមឈុតសេរីវ៉ាន់ថងបាទនៅក្នុងឱកាសនេះផងដែរបាទក៏សូមគោរពអញ្ជើញលោកសុងគុយស្រៀងបាទប្រធានបនភេសជ្ជៈបើកម្លាំងគោជុលបាទអញ្ជើញផ្ដល់កិត្តិយសបាទឡើងប្រគល់រង្វាន់លើកទឹកចិត្តបាទចំនួន2លានរៀលដល់កីឡាករឈុតស្រីវ៉ាន់ថនដែលជាអ្នកប្រដាល់គុណខ្មែរដែលបានទទួលជ័យជំនះបាននៅក្នុងការប្រកួតនេះបាទអញ្ចឹងសម្រាប់ការប្រកួតគូមិត្តភាពអន្តរជាតិរបស់យើងនៅពេលនេះបាទគឺបានបញ្ចប់មួយហើយបាទហើយនៅគូក្រោយយើងនៅបានទស្សនាការប្រកួតបាទបន្តទៀតផងដែរបាទអញ្ចឹងបាទសូមគោរពអញ្ជើញបាទលោកគុយស្រៀងបាទផ្ដល់រង្វាន់លើកទឹកចិត្តបាទចំនួន2លានរៀលដល់ឈុតស្រីវ៉ាន់ថនបងប្អូនទាំងអស់គ្នាសូមសំលេងលើកទឹកចិត្តខ្លាំងមួយមកបាទសូមអរគុណអូខេបាទអរគុណមែនទែនដល់លោកសុងគុយស្រៀងបាទដែលជាបាទប្រធានតំបន់បាទភេសជ្ជៈបើកម្លាំងគោជុលខេត្តកំពង់ធំបាទដែលបានផ្ដល់កិត្តិយសបាទផ្ដល់ជារង្វាន់បាទទឹកប្រាក់លើកទឹកចិត្តដល់កីឡាករឈុតស្រីវ៉ាន់ថនដែលបានទទួលជ័យជំនះបាទលើកីឡាករនឿនផាប្រើពេលត្រឹមតែ2ទឹកតែប៉ុណ្ណោះក្នុងការដួលឲ្យកីឡាករថៃបោះបង់ការប្រកួតមិនអាចបន្តការប្រកួតបានទស្សនិកជនជាទីមេត្រីបាទយើងនៅសល់កម្មវិធីបន្តទៀតបាទដែលមានការប្រកួតគឺយើងនៅសល់ការប្រកួត